បាទគ្រប់នឹងជំរាបសួរក៏ដូចសួស្តីអង្គពុំអ្នកគ្នាស្វាគមន៍មកកាន់ការរំលែករបស់យើងសារជាថ្មីម្ដងទៀតណាបាទនៅក្នុងថ្ងៃទី11តោះឥឡូវយើងចូលទៅមើលនៅកម្មទីថ្ងៃទី10សិនអ្នកគ្នាតោះមកសុំមិញអង្គពុំមិញយើងបាទអឺមិនសូវច្បាស់អីច្រើនទេមិនសុំមិញបាទតោះឥឡូវយើងទៅមើលទាំងអស់គ្នាតែម្ដងទៅឲ្យខាតពេលយូរបាទហើយជាមួយនឹងម៉ោង4របស់យើងម៉ោង4មកសុំមិញគឺតោះឥឡូវយើងមើលទាំងអស់គ្នាទៅបាទបាទម៉ោង4មកសុំមិញយើងចូលបានអុកតុង5បានមួយយើងលេខ36លេខ35 3លេខដូចជាអត់ចូលទេបាទបីលេខមកសមយើងអត់មានចូលឡើងមួយគ្នាតែម៉ោង4បាទតើឥឡូវយើងទៅមើលម៉ោង6លឿនលឿនហ្នឹងឯងសារតែបញ្ញាប់ដៃចឹងណាបាទថ្ងៃនេះរៀងលឿនតិចបងប្អូនគ្នាបាទតើហើយម៉ោង6គឺយើងអត់ចូលទេលេង83ចេញ88យ៉ាងគ្នាបាទលេង12ចេញ22យ៉ាងគ្នាគឺខុសតិចតួចដែរបងប្អូនគ្នាតោះ36ជាង30គិតទាំងអស់គ្នាបាទមកសមញអត់សូវជាណាស់ណាគ្នាតោះOK បងប្អូនគ្នាបាទឥឡូវយើងចូលទៅយកតម្រុយតែម្ដងទៅហើយថ្ងៃហ្នឹងគឺយើងមានលេខដែលគិតថាគួរសមដែរសម្រាប់ក្នុងការលេងហើយពួកយើងតាមដានតម្រុយដឹងឯងទៅតែសមយើងរៀនស៊ីច្រើនទាំងអស់គ្នាតោះ93 12 6 62 45បាទអុកតុងគឺយើងមាន9អស់10អស់បងយើងលេងប៉ុ A B C និងប៉ុ D បាទលេខធំគឺយើងមាន3 12 262 245ហេងហេងបាទអរគុណច្រើនទាំងអស់គ្នាតោះកុំភ្លេចធ្វើការចុច Subscribe Channel នេះផងដែរបាទអរគុណច្រើននេះហេទាំងអស់គ្នាបាទ។